ចាប់អ្នកលេងអុកនិងអ្នកឈរមើលការចាប់នេះរួចហើយសមត្ថកិច្ចក៏បានធ្វើតេស្តសម្ណែដើម្បីស្វែងរកមេរោគកូវីដផងដែរដោយពួកគាត់មិនគោរពទៅតាមវិធានការសុខាភិបាលដោយមិនយល់គ្នាជួបជុំសបាយរីករាយជាមួយនឹងការលេងល្បែងដោយតែខ្ញុំបានជម្រាបតាំងពីពេលកន្លងមកសូមមេត្តាកុំលេងល្បែងនិងសូមមេត្តាកុំជួបជុំដែលបង្កឲ្យមានហានិភ័យនៅក្នុងការឆ្លងរីករាលដាលនៃជំងឺកូវីដ ក្រុមការដឹកនាំបញ្ជាផ្ទាល់ពីលោកឧត្តមស្នេហ៍តូឈឿនសុចិនស្នងការនគរបាលខេត្តកណ្ដាលកងកម្លាំងការិយាល័យនគរបាលព្រមទាំងកម្រិតស្រាសហការជាមួយនឹងកងកម្លាំងប៉នគរបាលរដ្ឋបាលតាក្មៅស្រាវជ្រាវនឹងបង្ក្រាបខាត់ខ្លួនបុគ្គលដែលតែងតែជួបជុំផឹកស៊ីនាំគ្នាលេងអុកជាមួយនឹងបពួកជាប្រចាំនៅក្នុងករណីខាត់ខ្លួននោះគឺខាត់ជនសង្ស័យបានចំនួន 6នាក់ ករណីមិនគោរពទៅតាមវិធានការរដ្ឋបាលកើតនៅក្នុងថ្ងៃទី 6 ខែសីហាឆ្នាំ 2021វិលៀមម៉ង16ដល់5នឹង10នាទីស្ថិតនៅណូឡចំណុចតូបលក់កាហ្វេស្ថិតនៅក្នុងភូមិថ្មី 2សង្កាត់តាក្មៅក្រុងតាក្មៅនៃខេត្តកណ្ដាលសមត្ថកិច្ចបានបញ្ជាក់ថាជនសង្ស័យទាំង 6នាក់ដែលមានទីមួយឈ្មោះលឹមធីភេទស្រី อายุ46ឆ្នាំមុខរបរលក់ដូរម្ចាស់តូបនិងទី2ឈ្មោះបេនសុជាតភេទប្រុសអាយុ47ឆ្នាំមុខរបរកម្មករត្រូវជាភ្ញៀវនិងទី3ឈ្មោះជាងចម្រើនភេទប្រុសអាយុ43ឆ្នាំមុខរបររត់ម៉ូតូដបត្រូវជាភ្ញៀវទី4ឈ្មោះយុហុន เพศปรอายุ68ឆ្នាំមុខរបរនៅផ្ទះត្រូវជាភ្ញៀវទី5ឈ្មោះអ៊ំពៅเพศปรอายุ48ឆ្នាំមុខរបរកម្មករត្រូវជាភ្ញៀវទី6ឈ្មោះកម្មខៀនเพศปรอายุ48ឆ្នាំមុខរបរលក់ដូរត្រូវជាភ្ញៀវដោយឡែកវត្ថុតាងដែលចាប់បានរួមមានទី1ក្តារអុកចំនួន2ឈុតទី2ម៉ូតូហុងដាត្រីមពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1 AP 46 ទី3ម៉ូតូហុងដាវេវពណ៌ខ្មៅពាក់ស្លាកលេខកណ្ដាល1S53និង03ទី4ម៉ូតូហុងដាវេវពណ៌ខ្មៅស្លាកលេខភ្នំពេញ1CN28730 និង30ទី5ម៉ូតូស៊ុយស៊ូគីស្មាសវីវ៉ាពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1DE6643 និង43 ចំពោះរឿងហេតុនៅក្នុងថ្ងៃទី 6 ខែសីហាឆ្នាំ 2021វិលៀមម៉ង16:10នាទីកងកម្លាំងការិយាល័យព្រំប្រទានកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលសហការជាមួយនឹងកងកម្លាំងប៉នគរបាលរដ្ឋបាលក្រុងតាក្មៅបានចុះទៅដល់ទីតាំងកើតហេតុហើយក៏មានករណីប្រមូលយកការជួបជុំរបស់ពួកគាត់នៅហាងកាហ្វេ លេងអុកដែលល្មើនឹងវិធានការសុខាភិបាលមិនគោរពទៅតាមវិធានការដែលស្ថិតនៅក្នុងភូមិថ្មី 2សង្កាត់តាក្មៅក្រុងតាក្មៅនៃខេត្តកណ្ដាលនៅក្នុងប្រតិបត្តិការនេះក៏បានឃាត់ខ្លួនជនសង្ស័យចំនួន 6នាក់មកស្នងការដ្ឋាននគរបាលនៃខេត្តកណ្ដាលដើម្បីរៀបចំទៅតាមនីតិវិធីដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike